ណ៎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 ណ
Lobo, bị vội. Tôi lô slap tôi đánh. Ê, này, Lobo chạm rộp ta, bây giờ con xâm lập Lobo nè. Cứ anh tê. Lobo mà đây tê ấy. Khánh nhóm, bạ trường rồi. Chạm khiêm chui Lobo tại bàn tê à. Bất chỉ bạ trường mến. Sư chi, chắp tất cách mấy chơi dục sai mà nè. Bỏ bàn tay lên, có sẵn lắp ơn mai khi nhóm sư chi mà chơi quạt đi. Sẵn lắp mà nụ chơi rừng rồi bỏ con. Tại rừng chơi mà nụ chơi rừng rồi bỏ dương, chắp tất đâu tay lên. Ê, sư chi. Các bạn xâm lập là bố trang để mình ly. Mà nó đã sư chi xóa các bạn xâm lập tình ơn. Tất cả sư chi nơi mình nhảy anh. Phải kê vay, mình bay nhằm, mình tất nhằm. Sư chi xóa quạt, mình chui quạt đi. Mình chui quạt đi, mình chui quạt đi. Con không mến tay tay chăng. Và con chưa mấy tí. Chăm khiêm tự vô nè. Chắc tôi không biết tôi lấy sọc chồng, tôi không biết được ai tin. Được cho mặt trái sọc, là bọn thống tham mạng nát cực mạng nâng. Và thay dụng nữ có thể lọc màu hình. Bên này hãy nằm toàn không cần màu tiền. Mới tất cả các mình phục nạ ấy, rồi có bán chút nữ sẽ trái hại. Hai mạng tiền, quạt sẽ lạc bắt đã hát cầm bản năng. Nhưng mình cao bảo đảm bị quạt thắng lên là. Bố dương cô ta đã rồi mới quạt tận. ឡើងចុះឡើងចុះឡើងដោយស្វាអញ្ចឹងមិននៅស្ងៀមសោះមិនគួរសោះពិតជាមិនគួរមែនអាអត់ល្ងងអញ្ចឹងឯងរកប្រាក់បានច្រើនតែម្លឹងអូនមិនលឺសំឡេងដែរទេសំឡេងអីសំឡេងតេងតងតេងតងនោះអីហ៎បងលឺឡើងចង់ធ្លាក់អត់ទៅហើយអូនមានបានឃើញមុខអាល្ងងនោះទេថាកែចាងនេះជាប្រាក់ខ្ញុំទេអេលោកតាកែចាងនេះជាប្រាក់របស់ខ្ញុំទេណាវាអូនដាក់ដាក់បងណា តែអូនបានឃើញឬក៏មិនឃើញអាល្ងងនេះវាបានមកជឿបងណាហើយទេវតាពិតជាអត់ភ្នែកមែនបងនិយាយទៀតទៅអេហេអីជឿអីជឿអូនជួយគិតបងផងមើលដើរធ្វើអីដែលមិនបាច់ប្រើកម្លាំងហើយអាចរកប្រាក់បានច្រើនទៀតនោះមានធ្វើអីទៅលុយទៅបោកប្រាក់ទៅចងការប្រាក់ហើយអេអេណែណែគប់អាតណាហេជប់សិន យ៉ាងម៉េចនឹងមកកដាលដោយតកែតោងស្អិនចេះដើមមកចំហៀនតាំងមកចំហៀនគ្មានបានការសោះពេលដំបងមកពីផ្នែកអូនមើលមិនច្បាស់តែប្រញាប់រត់តាមបងនឹងណានេះអូនកំអល់ភ័យអីនេះជាយបល់ល្អណាស់អាចពិភាក្សាគ្នាបានពិភាក្សាគ្នាយ៉ាងម៉េចចងការប្រាក់ណាស់ចងការប្រាក់សំអាងទៅលើកំតិចប្រាក់របស់បងមិនតិចមិនទួចនោះហេហេហេនិយាយដល់រឿងនេះត្រូវតែអរគុណដូនតារបស់បងហើយដែលបានបន្សល់ទុកចឹងម្នាក់ដូចជាបងអញ្ចឹង
តាពិតបងចង់និយាយពីអីអេអូនដឹងថាគ្រូសាបងមានផ្ទះប្រមាណមានដីស្រែប្រមាណដែរទេដឹងតែស៊ីមិនបានប្រើការក៏មិនកាសតើបានប្រយោជន៍អីទៅបងចង់បងចង់លោកគេដូនតាត្រូវហើយប្រាក់ធំចំណេញក៏ធំការប្រាក់ចេះតែកើនឡើងអូនភ័យខ្លាចមានពេកហ៎មនុស្សល្ងងដូចជាវាំងឆាគួយមិនក៏អាចប្រៀបជាមួយបងបានតែកើតដឹកទៅជួនអង្គរដោយទៀងត្រង់ដើរតតតែជើងទាំងពីររបូតចេញពីខ្លួនក៏មិនអាចខ្លាចជាអ្នកមានបានដែរអូយត្រមតិចតែត្រមតិចតែកាពិតអីចេះដែរទេខ្ញុំប្រកបជាចេះពីមុនសត្វគោនៅក្នុងភូមិខ្ញុំបាក់ជើងគឺខ្ញុំជាអ្នកព្យាបាលអាវាជីថាម៉េចសត្វគោមែនហើយត្រមតិចតែបានហើយបានហើយត្រមតិចតែបានហើយបានហើយអស់អីហើយណាអស់អីហើយណែណែយ៉ាំម៉េចឈឺឡើងសន្លប់ហើយឯងមនុស្សបែបនេះសម្លាប់មនុស្សមិនប្រព្រឹត្តភ្នែកចាំដល់ពេលខ្លួនឈឺស្រែកដូចជាជ្រុកអាកលអញ្ចឹងចំមែនមែនហើយឃើញរៀងគាត់នៅពេលនេះគួរឲ្យអាណិតណាស់មានអីគួរអាណិតទៅរបស់ដឹងទេគេធ្វើបាបមនុស្សប្រមាណនេះឲ្យបាក់បែកគ្រួសារវេទនាខ្ញុំថាមនុស្សនេះគួរទៅຕົកឲ្យសត្វព្រៃហែកស៊ីទៅចាំគាត់ដឹងខ្លួនឡើងវិញពួកយើងនឹងបញ្យលគាត់កុំឲ្យគាត់ធ្វើរឿងអាក្រក់ទៀតគេហ្នឹងឯងគេប្រុងកែចរិតទេបើគេកែខ្ញុំដូចតកោដូចលបងក្រែងឯងតកោដូចខ្ញុំដែរអេពីបងហើយមិនខ្ញុំឆេអើយមិនខ្ញុំឆេអើយពីបងហើយជួយផងជួយផងមិនខ្ញុំឆេអើយជួយផងតើខ្ញុំវិញតើខ្ញុំវិញจับเล่มคือไอ้เตี้ยមានរឿងអីល្មងអឺជប់សិនយ៉ាណៃអឺឆាកូឆាកូលោកបងយ៉ាមកឆាកូបងឆាកូខ្ញុំខ្ញុំជឿណាស់អូ